លោកបណ្ឌិតអូស្មាន់ហាសានទេសរតមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសបានអញ្ជើញចូលរួមវេទិកាតំបន់នៃមូលនិធិអភិវឌ្ឍសេដ្ឋកិច្ចអ៊ីស្លាមម៉ាឡេស៊ីក្រោមអធិបតីភាពរបស់លោកយ៉ាប់ដាតូស្រីយ៉ាជីហ្វាឌីឡាប៊ីនយ៉ាជីយូសេហ្វឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីវេទិកាខាងលើប្រព្រឹត្តទៅរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី2ខែតុលាឆ្នាំ2024នៅទីក្រុងភូតារាចាយាប្រទេសម៉ាឡេស៊ីក្នុងគោលបំណងប្រមូលផ្តុំតួអង្គសំខាន់សំខាន់និងបញ្ញវន្តក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអ៊ីស្លាមក៏ដូចជាបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបច្ចុប្បន្នព្រមទាំងផ្តោតលើការបង្កើតវិធីសាស្ត្រនិងយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពជាច្រើនក្នុងការជួយរដ្ឋាភិបាលជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក្នុងនោះលោកបណ្ឌិតអូស្មាន់ហាសានក្នុងនាមជាវាគ្មិនកិត្តិយសបានលើកថ្លែងពីវឌ្ឍនភាពសហគមន៍អ៊ីស្លាមនៅកម្ពុជានិងបានលើកឡើងថាដើម្បីអភិវឌ្ឍនៅសេដ្ឋកិច្ចនៃប្រទេសមួយគឺចាំបាច់ក្នុងការផ្តល់ឱកាសឲ្យប្រជាជនទាំងអស់មានឱកាសទទួលបានការសិក្សាបានទូលំទូលាយនិងប្រកបដោយគុណភាពខ្ពស់លោកបន្តថាទន្ទឹមគ្នានោះត្រូវមានសមត្ថភាពក្នុងការប្រើប្រាស់ប្រព័ន្ធបច្ចេកកវិជាព្រោះបច្ចេកវិជាអាចសម្រួលបានច្រើនក្នុងជីវភាពរស់នៅក៏ដូចជាប្រើក្នុងការងារពាណិជ្ជកម្មទាំងក្នុងតំបន់និងអន្តរជាតិជាមួយគ្នានេះទេសរដ្ឋមន្ត្រីអូស្មាន់ហាសានបានអំពាវនាវដល់អ្នកអប់រំផ្នែកអ៊ីស្លាមទាំងអស់ដោយមិនត្រឹមតែបណ្ដុះបណ្ដាលផ្នែកប្រតិបត្តិសាសនាតែមួយមុខនោះទេប៉ុន្តែត្រូវជំរុញផ្នែកសិក្សាវិជាសាស្ត្រសង្គមដើម្បីឲ្យប្រជាជនអ៊ីស្លាមនៅក្នុងតំបន់អាស៊ាននិងពិភពលោកមានសមត្ថភាពនៅក្នុងការវិវត្តខ្លួនឯងក៏ដូចជាអភិវឌ្ឍប្រទេសដែលខ្លួនកំពុងរស់នៅលោកទេសរដ្ឋមន្ត្រីបានជំរុញឲ្យអ្នកអប់រំអ៊ីស្លាមទាំងអស់ប្រកាន់យកនិយមកណ្ដាលក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សចំនួនក្រោយដើម្បីឲ្យរស់នៅប្រកបដោយសុខសន្តិភាពពុំមានការរើសអើងជាមួយបណ្ដាអ្នកកាន់ជំនឿសាសនាផ្សេងៗទៀតដែលមាននៅក្នុងតំបន់និងលើសកលលោកវេទិកាឆ្នាំ2024នេះត្រូវបានរៀបចំក្រោមប្រធានបទការពង្រឹងសេដ្ឋកិច្ចម៉ាដានីតាមរយៈការទំនាក់ទំនងគ្នាក្នុងតំបន់ដែលមានប្រតិភូចូលរួមប្រមាណជាង500នាក់មកពីប្រទេសសិង្ហបុរីម៉ាឡេស៊ីប្រ៊ុយណេថៃកម្ពុជានិងឥណ្ឌូនេស៊ីរួមទាំងមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលម៉ាឡេស៊ីតំណាងមកពីទីភ្នាក់ងារអ៊ីស្លាមស្ថាប័នហិរញ្ញវត្ថុថ្នាក់ដឹកនាំឧស្សាហកម្មអង្គការក្រៅរដ្ឋាភិបាលយុវជននិស្សិតបញ្ញវន្តនិងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតប្រធានបទសំខាន់ដែលត្រូវបានលើកយកមកពិភាក្សានិងរកដំណោះស្រាយរួមមានការប្រយុទ្ធប្រឆាំងនឹងភាពក្រីក្រនិងវិសមភាពហិរញ្ញវត្ថុអ៊ីស្លាមសេដ្ឋកិច្ចបៃតងនិងនិរន្តរភាពសេដ្ឋកិច្ចឌីជីថលសហគ្រិនភាពជំនាញយុវជននិងការងារឧស្សាហកម្មហាឡាលនិងទេសចរអ៊ីស្លាមជាដើមក្នុងអំឡុងពេលចូលរួមវេទិកាខាងលើលោកទេសរដ្ឋមន្ត្រីក៏ឆ្លៀតឱកាសជួបសម្ដែងការគួរសមជាមួយលោកដាតើសេរីអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីផងដែរសូមជម្រាបថាមូលនិធិអភិវឌ្ឍសេដ្ឋកិច្ចអ៊ីស្លាមម៉ាឡេស៊ីត្រូវបានបង្កើតឡើងនៅថ្ងៃទី13ខែតុលាឆ្នាំ1976ដោយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីដើម្បីសម្រួលដល់ការតភ្ជាប់បណ្ដាញទំនាក់ទំនងនិងជំរុញឲ្យមានការរីកលូតលាស់ផ្នែកសេដ្ឋកិច្ចក្នុងចំណោមប្រជាជនក្នុងតំបន់លើកកម្ពស់ការផ្លាស់ប្តូរការយល់ដឹងនិងការដោះស្រាយបញ្ហាប្រឈមផ្នែកហិរញ្ញវត្ថុតាមបែបអ៊ីស្លាមទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានចេតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេកុងឡែន